ឃើញម៉ែពើចុះឡើងអញ្ចឹងក្នុងផ្ទះដូចខ្វះអីមួយយ៉ាងនឹកឃើញភ្លាមទៅរកសម្ភារៈមកធ្វើបរបរអត់ពិបាកទិញទេសិតតែអ្នកចិត្តខាងឲ្យម្យ៉ាងដែលនៅជុំវិញផ្ទះសិតតែជាងត្រូវការរបស់ចាស់ចាស់អីទៅរកពួកគាត់រើសបានតាមចិត្តស្វានខ្ញុំមានតាមុខតូចខំដុតដែកបរិចមុខឲ្យធំតែបរិចអត់ទៅសោះទៅខ្ចីស្វានអាធំបោះជាងឡានយកមកធ្វើហ្មងបងប្អូនប្រកាសជាដឹងហើយថាខ្ញុំធ្វើអីខ្ញុំធ្វើតោងអង្គុយលេង ហើយប្រើដែកម្ញងម៉ូតូធ្វើស្នូលកដាម៉ែបារម្ភថាមិនកើតតែដឹងកូនប្រយ័ត្នអង្គុយទៅផុងបាសជើងណាអត់អីទេម៉ែចាំតែអង្គុយទៅបានហើយធ្វើពីរកង់មួយកង់ប្រើខ្សែពួរពាន់ជាមួយម្ញងម៉ូតូសោកតាមរុនដែលយើងចោះបន្ទាប់មកក្រងលើកមួយសកត់មួយកន្លែងក្រងនេះពិបាកគួរសមណែពួកអីប្រើខ្សែវែងយើងពិបាកហូតចុះហូតឡើងបើប្រើខ្សែខ្លីតកណិតកណាត់ទៅអត់ស្អាតក្រងរួចតេះសាកមើលសិនក្រែងលោបាសជើងដូចម៉ែថាមែនថ្ងៃថ្មីតឡើងប្រើខ្សែពួរទាំងអស់អត់ប្រើចង្វាក់ទេយើងស្រីស្រីមានកម្លាំងដៃខ្សោយពិបាកមូដែកប្រើខ្សែដូចខ្ញុំចេះមាំល្អមែនតែនយើងរុំខ្សែនឹងឲ្យជាប់ហើយបតក់កាវពីលើមើលទៅអត់គួរឲ្យជឿប៉ុន្តែជាប់ណាចង់បែកអីតើទៅយកបថៅដុំមកទៅហឹងដៃហ៎ពេលចាក់ការដាក់ក្រោមឲ្យឆ្ងាយពីភ្នែកយើងបើមិនអញ្ចឹងឈួលហើយខ្ញុំដំបងភ្លេចខ្លួនណឈួលឡើងពេញភ្នែកច្បាត់រុំទុកប្រហោងខាងក្រោមនឹងសម្រាប់ដាក់ខ្ចៅភ្ជាប់ជាមួយកង់ឡានពេលធ្វើភ្លេចខ្លួនភ្លេចសោកស៊ីយោទៅរុំមុនរៀងពិបាកបន្តិចដោយដល់ពេលខ្សែ4 5ទៀតបានសោកស៊ីយោឲ្យរុំតាមក្រោយប្រឡងយកទៅនាប់3ខាងក្នុងមួយខាងក្រៅ2ប្រហោងខ្សែមានប្រមាណគុណតាមនឹងទៅបើចង់ធ្វើដែរធ្វើតងនឹងមិនពិបាកពេកក៏មិនស្រួលពេកប្រើកម្លាំងរៀងខ្លាំងបន្តិចត្រង់នេះបុកធ្លាក់ទូរស័ព្ទដោយសារបើកស្ដាប់បទចម្រៀងពេលលើកមកភ្លេចមើលធ្លាក់ហ្មងចំដុំថ្មនៅពីក្រោមភ័យខ្លាចតែបែកតើប៉ុន្តែអត់អីទូរស័ព្ទដៃ Honor X7D តាន់គ្រប់ជ្រុងមែនធ្លាក់ចំថ្មហើយអត់បែកទៀតមិនត្រឹមតែប៉ុណ្្នឹងទេក៏ធន់ជាមួយទឹកដែរពេលដៃយើងប្រឡាក់សាប៊ូចុចអូសទៅគឺដើរ smooth ល្អដូចដៃធម្មតាអញ្ចឹងកម្លាំងថ្មខ្លាំង6500មីលីអំពែប្រើប្រាស់បានរហូតដល់4ថ្ងៃ speaker 4គ្រាប់អាចបើកតឡើងកម្រិតសំឡេងដល់400%រាងស្ដើងស្អាតមានប៊ូតុង AI ហើយមានកាមេរ៉ា108 megapixel ថតរូបបានច្បាស់ល្អគ្រប់កលៈទេសៈអេក្រង់6.77អ៊ីញល្បឿនលឿនណាស់ពេញតម្រូវការប្រចាំថ្ងៃរបស់យើងទាំងប្រើប្រាស់ទូទៅហើយក៏លេងហ្គេមស្រួលដែរតម្លៃធូរថ្លៃមែនតែនចង់ដឹងកាន់តែច្បាស់អាចចូលមើលនៅក្នុង page Honor Cambodia បានរើសហើយស្ដាប់បទចម្រៀងតធ្វើការទៀតជាក់ស្ដែងតងពីរនឹងខ្ញុំប្រើពេល3ថ្ងៃហ៎បកគោនឹងរខាងលើបងប្រុសខ្ញុំក៏ធ្វើឲ្យនៅសល់ម៉ានទៀតខ្ញុំអ្នកធ្វើខ្លួនឯងអត់សូវស្តង់ដាម៉ានទេតែស្រឡាញ់ញ៉ាធ្វើចេញពីដៃខ្លួនឯងផ្ទាល់ហត់បន្តិចមែនតែសមនឹងតម្លៃទទួលបានតងរបស់ខ្ញុំហើយហើយឲ្យម៉ែមកសាក់ដបងគេតែម៉ែថាផត់ជើងបន្តិចខ្ញុំភ្លេចខ្លួនណោះច្រឡំវាស់ជើងខ្លួនឯងភ្លេចថាម៉ែទៀបជាងប៉ុន្តែអត់អីទេអង្គុយលេងពិចនិចជាមួយម៉ែបាន